លំហាត់ប្រាណភីឡាតេល្អបំផុតសម្រាប់សុខភាពនិងរាងកាយរបស់យើងលំហាត់ប្រាណភីឡាតេជួយបង្កើនកម្លាំងសាច់ដុំស្នូលដែលផ្ដោតលើសាច់ដុំជុំវិញត្រគាកពោះនិងខ្នងរបស់យើងដែលជួយឲ្យរាងកាយមានស្ថិរភាពនិងដងខ្លួនត្រង់បានល្អមិនត្រឹមតែប៉ុណ្ណោះក៏អាចជួយបន្ថយភាពរឹងឬតឹងសាច់ដុំដែលធ្វើឲ្យរាងកាយរបស់យើងអាចមានចលនាកាន់តែទន់ភ្លន់បានទៀតផងវាផ្ដោតលើការគ្រប់គ្រងរាងកាយនិងតម្រែតម្រង់ការឈរអង្គុយឬដើរឲ្យមានទម្រង់ត្រឹមត្រូវជានិច្ចលំហាត់ប្រាណភីឡាតេអាចជួយកាត់បន្ថយការឈឺសន្លាក់ឈឺខ្នងនិងជួយពង្រឹងសាច់ដុំជុំវិញឆ្អឹងខ្នងរបស់យើងបានឡើងវិញកាត់បន្ថយ stress និងធ្វើឲ្យអារម្មណ៍ល្អចិត្តស្ងប់ដោយសារតែលំហាត់ប្រាណនេះគឺផ្ដោតលើការដកដង្ហើមនិងចលនាយឺតៗជាពិសេសជួយកាត់បន្ថយភាពតានតឹងនិងបង្កើនគុណភាពនៃការគេងជួយក្នុងការកាត់បន្ថយជាតិខ្លាញ់និងសម្រកទម្ងន់ស័ក្តិសមបំផុតសម្រាប់មនុស្សគ្រប់វ័យគ្រប់កម្រិតនិងអ្នកដែលមានកាយសម្បទានខ្សោយព្រោះវាអាចជួយឲ្យអ្នកឆាប់ប្រសើរឡើងជាងមុន។